ok បាទសួស្តីបាទថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីការបង្កើតនៅគណនី ABA បាទអញ្ចឹងដើម្បីបង្កើតនៅគណនី ABA បានជាដំបូងគឺយើងត្រូវការមាននៅ app មួយហ្នឹងបាទ app មួយហ្នឹងគឺយើងអាចទៅ download នៅក្នុង Play Store បាទអញ្ចឹងខ្ញុំមិនចាំបាច់បង្ហាញពីរបៀប download ទេគ្រាន់តែបងប្អូនអរគ្នាចូលទៅកាន់ Play Store ឬមួយក៏ App Store ហើយយើងវាយពាក្យ ABA Mobile មកអញ្ចឹងវានឹង load ឲ្យហើយបាទអូខេអញ្ចឹងខ្ញុំសូមធ្វើការចុចចូលមកបាទសម្រាប់នៅពេលដែលយើងdownload មកថ្មីគឺវាមានទម្រង់បែបហ្នឹងបាទអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការជ្រើសរើសនៅអក្សរបាទអញ្ចឹងអាចជ្រើសរើសនៅអក្សរខ្មែរឬមួយក៏អក្សរអង់គ្លេសបាទឥឡូវខ្ញុំសូមជ្រើសរើសនៅអក្សរខ្មែរចុះអូខេចុចលើវាមកបាទបន្ទាប់មកវាមានបែបហ្នឹងបាទវានឹងចេញទម្រង់បែបហ្នឹងអញ្ចឹងគេសួរថាតើយើងចង់បើកគណនីរហ័សអត់បាទអញ្ចឹងបើយើងមិនទាន់មានគណនីទេយើងចុចបើកគណនីមកបាទអូខេអញ្ចឹងយើងថ្មីអញ្ចឹងយើងចុចបើកបាទបន្ទាប់មកលក្ខខណ្ឌអញ្ចឹងយើងអាចធ្វើការអានលក្ខខណ្ឌកិនតិចក៏បានដែរបាទអញ្ចឹងយើងចុចខ្ញុំយកព្រមបាទមានន័យថាយើងចុចខ្ញុំយកព្រមនឹងមួយមកបាទចុចអាក្រោមគេនេះមកគឺវានឹង load ឲ្យយើងឯងបាទលក្ខខណ្ឌគេយើងអាចចូលទៅអានក៏បានដែរបាទយើងអាចធ្វើការអានបន្តិចទៅក៏បានអញ្ចឹងខ្ញុំមិនចាំបាច់អានទេខ្ញុំចុចប៉ុណ្ណឹងមកហើយយើងចុចលើពាក្យថាយល់ព្រមបាទបន្ទាប់មកគេឲ្យយើងផ្ទៀងផ្ទាត់បាទអញ្ចឹងដើម្បីឲ្យបង្កើតបាននេះគឺយើងត្រូវការមាននៅបាទអត្តសញ្ញាណប័ណ្ណបាទដើម្បីបញ្ជាក់ជាតិខ្មែរបាទច្បាប់ដើមដើម្បីយើងអាចបង្កើតនៅគណនី ABA នឹងបានអូខេអញ្ចឹងបន្ទាប់មកយើងចុចលើពាក្យថាបន្ទាប់បាទក្រោយពីយើងចុចបន្ទាប់ហើយគេឲ្យយើងវាយនៅលេខទូរស័ព្ទរបស់យើងអញ្ចឹងយើងអាចធ្វើការវាយលេខទូរស័ព្ទរបស់យើងមកបាទអញ្ចឹងខ្ញុំសូមធ្វើការវាយលេខទូរស័ព្ទរបស់ខ្ញុំបាទក្រោយពីយើងវាយហើយយើងចុចលើពាក្យថាបន្ទាប់បាទសម្រាប់ការបង្កើត ABA នេះយើងមិនចាំបាច់មាននៅអូខេមិនចាំបាច់តម្កល់លុយក៏បានដែរបាទវាសុំធ្វើការបាទដោយសារប្រភេទ Oppo គឺវានឹងផ្ទាល់ហ្មងបាទវានឹង load ផ្ទាល់បាទបន្ទាប់មកតកតងជាមួយនឹងលេខកូដគឺវា auto បាទអញ្ចឹងគេឲ្យយើងត្រៀមខ្លួនបាទអញ្ចឹងគេឲ្យយើងថត selfie មួយបាទអូខេបាទអញ្ចឹងយើងសុំធ្វើការថតមកចុចលើពាក្យថាខ្ញុំយកព្រមបន្ទាប់មកយកពាក្យថា allow បាទអញ្ចឹងយើងសុំធ្វើការថតតិចទៅបាទក្រោយយើងចុចហើយយើងចុចពាក្យថាបញ្ជូនរូបថតបាទបន្ទាប់មកយើងនឹងចេញបែបទម្រង់បែបនេះបាទអញ្ចឹងអ្នកទាំងអស់គ្នាសូមចុចទៅលើខ្ញុំយកព្រមអូខេអញ្ចឹងចុចខ្ញុំយកព្រមមកអញ្ចឹងវានឹង load ឲ្យយើងទៅថតនៅអត្តសញ្ញាណប័ណ្ណរបស់យើងបាទអញ្ចឹងខ្ញុំសូមធ្វើការថតនៅអត្តសញ្ញាណប័ណ្ណខ្ញុំតិចបាទអូខេអញ្ចឹងក្រោយពីយើងថតហើយគឺវា load auto មកហ្មងបាទអញ្ចឹងគឺគេអត្តសញ្ញាណប័ណ្ណរបស់យើងគឺនឹងគេនឹងឲ្យយើងនៅឈ្មោះរបស់យើងបាទភេទថ្ងៃខែឆ្នាំកំណើតសញ្ជាតិអត្តសញ្ញាណប័ណ្ណបន្ទាប់មកយើងចុចលើពាក្យថាត្រឹមត្រូវបាទចុចមកអញ្ចឹងយើងសុំធ្វើការរងចាំបន្តិចបាទអញ្ចឹងគេកំពុងដំណើរការឲ្យយើងហីអូខេអញ្ចឹងយើងធ្វើការរងចាំបន្តិចទៅបាទអញ្ចឹងអ្នកទាំងអស់គ្នាគាត់ធ្វើការរងចាំនៅពេលដែលវា load អក្សរនេះវា load ពេញមកអំបងហ្នឹងមកគឺយើងអាចចូលទៅដាក់នៅតាក់ទងជាមួយនឹងបាទលេខ account របស់យើងហើយនឹង pin code របស់យើងបាទអូខេបាទនៅពេលដែលវា load ពេញហើយវានឹងចេញបែបនេះអញ្ចឹងគេឲ្យយើងជ្រើសរើសនៅរូបិយប័ណ្ណបាទរូបិយប័ណ្ណមានន័យថាប្រភេទលុយតើបងប្អូនចង់ដាក់ប្រភេទលុយគេបាទអញ្ចឹងខ្ញុំសូមselectលើដុល្លារចុះបាទបន្ទាប់មកយើងចុចទៅលើខាងក្រោមនេះផ្នែកក្រហមនេះគឺចុចលើបន្ទាប់ហ្នឹងមកបាទបន្ទាប់មកគេឲ្យយើងមើលបាទអញ្ចឹងឲ្យយើងដាក់នៅលេខកូដដាក់នៅអីចឹងកុំឲ្យគេដឹងអូខេអញ្ចឹងចុចលើបន្ទាប់មក
បាទអញ្ចឹងសូមបញ្ចូលលេខសម្ងាត់បាទអញ្ចឹងខ្ញុំសូមធ្វើការបញ្ចូលលេខសម្ងាត់បន្តិចបាទអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាធ្វើការបំពេញនៅលេខសម្ងាត់របស់អ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាសូមចុចទៅលើកន្លែងបន្ទាប់បាទអូខេអញ្ចឹងចុចលើបន្ទាប់មកអូខេដោយសារតែលេខសម្ងាត់របស់ខ្ញុំហ្នឹងបំពេញវាអត់ទាន់គ្រប់អញ្ចឹងបាទអញ្ចឹងខ្ញុំសូមបំពេញម្ដងទៀតបាទបាទអញ្ចឹងនៅពេលដែលយើងបំពេញត្រូវគឺវានឹងឲ្យយើងបញ្ចូលនៅខាងក្រោមនេះមួយទៀតហើយបាទអញ្ចឹងតកតងជាមួយការបង្កើតលេខសម្ងាត់ហ្នឹងគឺយើងមិនអាចដាក់ឈ្មោះរបស់យើងបានទេបាទហើយយើងត្រូវការមានអក្សរធំអក្សរតូចបាទនឹងលេខហើយនឹងសញ្ញានិមិត្តសញ្ញាណាមួយមកបាទអញ្ចឹងខាងក្រោមនេះគឺបំពេញពីលើវិញបាទអញ្ចឹងខ្ញុំសូមធ្វើការបំពេញបន្តិចបាទអញ្ចឹងក្រោយពីបងប្អូនទាំងអស់គ្នាបានធ្វើការបំពេញហើយសូមចុចទៅលើចំណុចមួយទៀតគឺបន្ទាប់បាទអញ្ចឹងចុចលើវាមកបាទអញ្ចឹងវានឹងនាំឲ្យយើងមកដល់ត្រឹមនេះបាទអញ្ចឹងចំណុចត្រង់នេះគឺធ្វើឲ្យបងប្អូនទាំងអស់គ្នាបំពេញ pin code បាទ pin code នេះគឺវាសំខាន់ណាស់បាទទាំង pin code ទាំងបាទ password គឺវាសំខាន់ទាំងអស់ដើម្បីឲ្យបងប្អូនដំណើរការនៅគណនីរបស់បងប្អូនបាទអញ្ចឹងខ្ញុំសូមធ្វើការបំពេញ pin code បន្តិចបាទអញ្ចឹងខ្ញុំបានធ្វើការបំពេញហើយអញ្ចឹងបងប្អូនគាត់បានបំពេញបាទអញ្ចឹងទាំងពីរហ្នឹងគឺបំពេញដូចគ្នាបាទហើយនៅពេលបងប្អូនពេញបងប្អូនសូមធ្វើការកត់ចំណាំផងព្រោះនៅពេលដែលបងប្អូនដំណើរការប្រតិបត្តិការនៅគណនីហ្នឹងគឺគេត្រូវទាមទារនៅ PIN code និង password របស់បងប្អូនបាទអញ្ចឹងនៅពេលដែលបងប្អូនបានធ្វើការចុះហើយយើងសូមចុចទៅលើបន្ទាប់បាទខ្ញុំសូមបញ្ជាក់បន្តិចកន្លែង PIN code ហ្នឹងគឺយើងអាចបញ្ចូលលេខជាការ៉េបានទេការ៉េឧទាហរណ៍ដូចជាលេខ2 4ដើមបាទឬមួយក៏លេខគូឧមាថាលេខ3355អីចឹងគឺបញ្ចូលអត់បានទេគឺត្រូវបញ្ចូលលេខឲ្យឆ្លាស់គ្នាបាទគឺលេខយើងបញ្ចូលលេខថាម៉េចគឺកុំឲ្យវាតគ្នាបើលេខ1 2 3ក៏អត់បានដែរ1 2 3 4ហ្នឹងគឺតាមលំដាប់អញ្ចឹងក៏អត់បានដែរគឺយើងត្រូវឲ្យឆ្លាស់គ្នាបាទអញ្ចឹងក្រោយពេលដែលយើងបាញ់ឲ្យអស់យើងសូមចុចទៅលើពាក្យបានបន្ទាប់បាទអូខេនេះចុចលើបន្ទាប់មកអញ្ចឹងវាកំពុងដំណើរការយើងចូលទៅកាន់គណនីរបស់យើងហើយបាទអញ្ចឹងសូមធ្វើការរងចាំបន្តិចបាទអញ្ចឹងវាចេញមកដល់ត្រង់ចំណុចនេះបាទចំណុចនេះគេឲ្យយើងបើកមុខងារ scan កញ្ចៅដៃថាយើងចង់ scan ឬក៏អត់បាទអញ្ចឹងបើយើងអត់ទេយើងសូមចុចទៅលើពាក្យថាទេអរគុណបាទសម្រាប់បងប្អូនមួយចំនួនគាត់ចូលចិត្តការ scan បាទប៉ុន្តែសម្រាប់ខ្ញុំអត់ scan ទេបាទអញ្ចឹងខ្ញុំសូមចុចទៅលើទេអរគុណបាទបើបងប្អូនចង់ scan ចុចទៅលើចំណុចក្រហមនេះមកខ្ញុំតែការ scan មុខងារបាទមេដៃបាទកញ្ចៅដៃបាទអញ្ចឹងខ្ញុំចុចទេអរគុណបាទបន្ទាប់មកយើងចុចទៅលើពាក្យថាចាប់ផ្ដើមអូខេចុចលើចាប់ផ្ដើមមកអញ្ចឹងវានឹងដំណើរការគណនីរបស់យើងឯងបាទអញ្ចឹងការបង្កើតគណនីរបស់យើងគឺវាមានតែប៉ុណ្ណឹងបាទអូខេអញ្ចឹងគាត់ចុចអានេះគឺគេបង្ហាញយើងបាទប្រហែលចំណុចហ្នឹងបាទអញ្ចឹងការដំណើរការនៅគណនីរបស់យើងសូមបញ្ចប់ត្រឹមហ្នឹងបាទអញ្ចឹងសូមអរគុណ